នឹងលែងមានឱកាសក្នុងការនិយាយប៉ុន្តែខ្ញុំសប្បាយចិត្តនៅពេលដែលខ្ញុំនិយាយហើយខ្ញុំឃើញមានការប្រែប្រួលជាច្រើនពាក់ព័ន្ធទៅនឹងកីឡាករកម្ពុជាក៏ដូចជារូបភាពនៃការប្រកួតផ្សេងៗដែលធ្លាប់តែមើលឃើញអំពីចំណុចអវិជ្ជមានគឺត្រូវបានកែប្រែខ្លះៗនេះគឺជាមោទនភាពមួយហើយខ្ញុំនឹងបន្តរក្សាជំហរបែបនេះដើរទៅមុខទៀតហើយប្រសិនណាបើមិនពេញចិត្តនឹងអស់ការគ្រប់គ្រងបាទអានឹងចាំគិតបន្តទៀតប៉ុន្តែស្ថិតនៅក្នុងបរិបទនេះខ្ញុំនៅតែបន្តនិយាយទៅតាមឆន្ទៈនឹងការពិតបាទខ្ញុំមិនអាចក្បត់កែវភ្នែកក្បត់ឌួងចិត្តខ្លួនឯងបានទេត្រៀមបាទមកនិយាយនេះគឺជាឱកាសតែខ្ញុំមានឱកាសសម្រាប់និយាយហើយចាំបាទមកមានឱកាសនិយាយមិននិយាយមិនចាំការនេះប្រិមិត្តដែលចង់ខមមិនរិះគន់ស្ថាបនាឬក៏មានអ្វីផ្ដល់ជាយោបល់ពេកខ្ញុំបាទផ្ទាល់ហេរ៉ូរៀលបើកចំហទទួលស្វាគមន៍24ម៉ោងបាទសូមផ្ញើចូលទៅក្នុងប្រអប់សារពេជ្រ Hero Real បាទឥឡូវនេះសង្ឃឹមថាគូនេះនឹងជួយចាត់ដិតអារម្មណ៍ដើម្បីឆ្លើយតបទៅនឹងការគាំទ្រប្រជាជនលោកពីមហាទស្សនិកជនរបស់អាស៊ីអាគ្នេយ៍ទាំងក្នុងនិងក្រៅប្រទេសបាទឥឡូវទស្សនាការប្រកួតបង្គោលក្រហមមឿនសុខហុចជាក្លាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវភិចណាមអែកជាក្លាករនៃព្រះរាជាណាចក្រថៃនេះគឺជាចំនួនលើកទី1ក្នុងការប្រកួតជំរុះសង្សំពិន្ទុនៅក្នុងកម្មវិធីជើងឯកអន្តរជាតិ Bali Black បាទរសៀលថ្ងៃអាទិត្យមើលសុខហុចមួយរយៈនេះទទួលបានការគ្រប់គ្រងច្រើនណាស់ពីបងប្អូនមហាជនបាទនេះគឺការចេញពីការខិតខំប្រឹងប្រែងរបស់គាត់បាទរត់ឆ្វេងមកជើងមើលបាទមើលសុខហុចមើលសុខហុចស្ទាត់ឆ្វេងទៅចាប់ជើងសុខហុចបានអត់លែងអាយ៉ាបច្ចេកទេសនិវត្តកន្ទុយភេតណាមអេកអូហូយអានេះបានគេហៅថាមកវាយវាយដើម្បីកិត្តិយសវាយដើម្បីមុខមាត់មិនវាយដើម្បីលុយទេកេងសោកស្លាប់អូយទទួលស្គាល់មិនថាមកវាយសិនតែមិនដើម្បីលុយទេគូមកនេះដើម្បីលុយទេប៉ុន្តែធំជាងលុយគឺកិត្តិយសនៅមុខមាត់ខ្លួនឯងក្រុមគ្រួសារនិងប្រទេសជាតិបាទឥឡូវទស្សនាបន្តកំពុងតែជួយចាត់ខ្លាំងហើយនេះត្រឹមដើមទឹកទី1របស់អង្គឯងបាត់ទឹកឆ្វេងមកជើងត្រឡប់ទៅវិញអាយកំដៃនៃការប្រកួតក៏កំពុងតែនឹងកើតឡើងជាបន្តបន្តឡូអ្នកមកជើងភិចណាំអេតនៅតែដើរចូលសង្ឃុចជាយាមប្រើបច្ចេកទេសបោះដោះគុំបបែកដើម្បីបាត់កែងប៉ុន្តែភិចណាំអេតគេគេតន់ណែឆ្វេងស្ដាំមកឲ្យបោះជង្គង់ផ្ទាត់ទៅជាមួយព្រោះដៃបន្តិចភិចណាំអេតធាក់ស្ដាំមកជើងមើលមឿនសង្ឃុចបាត់ឆ្វេងទៅលើភិចណាំអេតភិចណាំអេតខ້ອຍផត់បាត់ឆ្វេងមកជើងមើលសង្ឃុចអញ្ញាក្រាមាក់សមឿនប្រាប់ឲ្យណាំអេតតន់ឡើងលើបន្តិចសង្ឃុចបាត់ឆ្វេងណាំអេតក៏បាត់ឆ្វេងមកជើងសងត្រឡប់មកវិញអវ័យចឹងមកគេហៅថាវ័យបាទហើយបាទអ្នកមើលក៏សុបាយចិត្តអ្នកនិយាយក៏មានអីនិយាយហើយបើមករត់ពេញរិញអីវិញហើយចេះតែឈ្នះដែរយើងគិតខ្លួនឯងពិចារណាមើលបាទអ្នកណាធ្វើអីទទួលនឹងឯងដាំស្វាយផ្លែស្វាយដាំក្រូចផ្លែក្រូចបាទដើរកាត់ភ្លៀងវាត្រូវតែទៅទឹកភ្លៀងឯងប៉ុន្តែបើយើងចេះការពារខ្លះទៅក៏វាអាចកាត់បន្ថយបានខ្លះដែរបាទຕົកឆ្វេងមកជើងទៅលើសុខហុចសុខហុចណាអូកែញុំបាញ់មិញនេះបើចូលវិញដល់កណាត់ទៅមិនដាច់អើយលោកព្រះតែឆ្វេងមួយប៉ោះទៅលើភិចណាំអេតណែចាប់ប្រាំចូលជាបណ្ដាបណ្ដាហើយកែសុខហុចនេះគ្រោះឆ្នាក់ណាបងប្អូនតែចូលហើយសឹកពេញសាច់ហើយបាទទាត់ស្ដាំមកជើងត្រឡប់មកលើសុខហុចវិញគាត់ឆ្វេងសុខហុចថយបន្តិចផុតសុខហុចទាត់ឆ្វេងណាំអេតក៏ថយផុតខៅឆ្វេងទាត់ស្ដាំទាត់ស្ដាំសោះអូសមាសាច់ល្អមែនតើការប្រកួតបែបនេះគេហៅថាការប្រកួតដណ្ដើមសាក្រវ៉ាតតែអញ្ចឹងគាត់ឆ្វេងមកជើងទៅលើភិចណាមអេកឆ្វេងស្រាំមុជផុតបន្តិចអូយជុកគុំស្រាំអញ្ញាក្តារមកបែកនេះណែរូបភាពនៃការប្រកួតបែបនេះហើយដែលមហាជនលោកផ្ដល់ការគាំទ្រពីប្លែកពីភពអច្ឆរិយៈពណ៌ខ្មៅដ៏អស្ចារ្យបាទលោកនេះសូមទស្សនាការប្រកួតទឹកទី2បង្គោលក្រហមមឿនសុខុចបង្គោលខៀវភិចណាមអេកគាត់ឆ្វេងមកជើងទៅលើណាមអេកខាងគុំដើរចូលឆ្លោឆ្វេងទឹកឆ្វេងមកលើសុខុចសុខុចធាក់ឆ្វេងវិញហើយក៏ប្រុងបាត់កែងតែភិចណាមអេកគេគេចផុតហើយឆ្វេងសុខហុចថយផុតទឹកឆ្វេងមកជើងទៅវិញគាត់ឆ្វេងមកសុខហុចចាប់អូហូរអល់ជើងអស់ចំហបាទអានេះគឺដោយសារតែបច្ចេកទេសរអល់ទេមិនមែនដោយសារបច្ចេកទេសនៃការវាយលុកពីដៃគូទេគាត់ឆ្វេងមកទឹកស្រាំសងទឹកស្រាំត្រឡប់ទៅវិញអូហូយមួយជើងមួយជើងទឹកដាច់ជើងចោលហើយម្ដងមកសុខុចទឹកឆ្វេងត្រឡប់មកវិញបាទនិយាយពីណាមអេតនេះជើងទាត់របស់គេនឹងគឺល្អណាស់បាទក៏ល្អមកបច្ចេកទេសនៃការវាយណាមអេតនេះច្បាស់ជើងពេលខ្លះដៃគូរបស់គាត់កីឡាករកម្ពុជាយើងគាត់ទឹកទុតដល់ក្រហមខ្លួនណាបាទហើយសុខុចជុំសុខុចត្រូវជាប់ទប់មុខហើយក៏រុញបាទ
ពិតជាមិនធម្មតាទេទាំងពេញណាំអេកនិងសុខហុចត្រត់ស្ដាំទៅលើណាំអេកណាំអេករុញចេញគាត់ឆ្វេងសុខហុចចាប់ជើងបានគាត់ឆ្វេងមកវិញមែនដល់រិះស្ដាំទៅលើសុខហុចតែជ្រិះគ្នាបន្តិចហើយបានគេហៅថាចំហខ្លាមហាប្រយុទ្ធទៅចូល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 រុញចេញរុញចេញចាប់ហើយរុញតោះស្ដាំមកជើងមកលើសុខហុចលោកហុចថយបន្តិចតោះស្ដាំមកជើងទៅលើណាំអេតបកកែងបោះជង់ស្ដាំទៀតណាំអេតមិនទាន់មានអ្វីតបតរឡើយកែងបត់មកទៀតតែណាំអេតគេថយផុតណែឆ្វេងស្ដាំពីដៃមកលើសុខហុចហើយសុខហុចគេថយផុតទៀតតាត់ឆ្វេងសុខហុចថយផុតទៀតអីអូយសុខហុចឥឡូវដូចមានបល័យដឹងតែគេទាត់មិនតោះស្ដាំមកជើងចូលក្រោមឃ្លៀកសុខហុចយូសូតាផ្លាប់អូយមិនធម្មតាទេឆ្វេងស្ដាំតែភិចណាំអេតគេថយផុតចង្គំឆ្វេងសុខហុចអេការវាយដែលល្អគឺមានទាំងកម្លាំងមានទាំងបច្ចេកទេសហើយមានទាំងភាពឆ្លាតវៃអ្នកឆ្វេងមកជើងទៅលើភិចណាំអេកតោះឆ្វេងណាំអេកគេថយផុតជុំគង់ស្ដាំបោះមកបន្ថែមទៀតតែរអល់បន្តិចអូអញ្ញាកដាលប្រាប់សុខុចថាឲ្យស្ដាប់អញ្ញាកដាលផងអូកែឆ្វេងបាត់មកដល់ណាំអេកតោះឆ្វេងសុខុចតោះឆ្វេងណាំអេកតោះឆ្វេងចាក់ជើងឲ្យតោះស្ដាំវិញតែភិចណាំអេកគេថយផុតវ៉ាវមួយជើងមួយជើងមឿនសុខហុចវាពិតជាអស្ចារ្យមែនបើសិនជាត្រូវអូហូយមួយជើងលាន់ដល់រន្ទះបោះចង្កងមកទៀតអូរអល់ទៀតបាទមើលអ្នកជួរញឹងសេរីស្រងតិចមើលកុំឲ្យរអល់ចឹងពេកអូស្ដាំមួយជើងសុខហុចសុខហុចចាក់ជើងទឹកស្ដាំសងត្រឡប់ទៅវិញអូឆ្វេងអូយគ្រាន់តែប៉ះខុំបងសូតាប៉ិតជាធម្មតាមែនមែនបាទគ្រប់ផ្ញើរូបភាពនៃការប្រគល់ទៅជួយចាត់ដិតអារម្មណ៍ជូនអ្នកម្ដាយជាទីគោរពនិងជាទីស្រឡាញ់បាទជូនពរអ្នកម្ដាយមានសុខភាពល្អកម្លាំងពលមាំមួននិងមានអាយុវែងហើយជាគោរពជូនអ្នកមិញម៉ាត់ជាពិសេសប្រតក្រុមគ្រួសារសូមអ្នកមិញមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចបាទអរគុណច្រើនឥឡូវនេះសូមបន្តមកទស្សនាការប្រគល់ជាបន្តទៀតគាត់ស្ដាំមកយើងទឹកឆ្វេងផងគាត់ឆ្វេងចាប់ជើងបាត់បោះចង្គំឆ្វេងលើសុខហុចសុខហុចទឹកឆ្វេងបែកកែងឆ្វេងបាត់តាមទៅទៀតអេកែងណាំអេមកចាប់ជើងបាត់ទឹកឆ្វេងមកជើងលើសុខហុចវ៉ាវទៅហើយទៅហើយខណៈបែកមុនទឹកស្ដាំមកជើងទៅលើណាំអេណាំអេទឹកស្ដាំសងមកវិញចលចលចលទឹកស្ដាំមកជើងនេះណាំអេទឹកស្ដាំមកជើងត្រឡប់មកវិញចំកាបេះគូសុខហុចណែណាំអេទឹកស្ដាំសុខហុចថយបន្តិចថយដល់ចូលទឹកឆ្វេងទឹកឆ្វេងចាប់ជើងបានខែកចេញកែងបត់ឆ្វេងមួយប៉ោះទៅលើភិចណាំអេកភិចណាំអេកនៅតារចូលដល់ចូលទឹកស្ដាំទៅលើសុខហុចសុខហុចដល់ចូលទឹកស្ដាំណាំអេកទឹកស្ដាំសងវិញហើយកែងណាំអេកសុខហុចទឹកឆ្វេងបត់ស្ដាំសងដល់ចូលណាំអេកខៅស្ដាំសុខហុចទឹកឆ្វេងណាំអេកទឹកស្ដាំសុខហុចម៉ាច់ហេក្នុងដៃដូរជើងទឹកស្ដាំត្រឡប់មកជើងវិញសងស្ដាំមកជើងវិញវិញស្ដាំពីរដៃទៅលើភិចណាំអេកកែងឆ្វេងមួយប៉ោះទៅទៀតអោះបាញ្ញាកណ្ដាលខាត់តន់បាទបន្តការប្រកួតវិញណាំអេតដើរចូលមើលសុខុចធាក់ទោះស្ដាំមកជើងទៅលើណាំអេតអូមើលជាអត់ស្រួលហើយទោះស្ដាំទៀតបាទដើរចូលដើរចូលដើរចូលទប់ទោះស្ដាំទៀតដើរចូលដើរចូលមកទៀតវិញណាំអេតពិតជាកីឡាករដែលស៊ូមែនមែនបាទមែនធម្មតាទេអ្វីត្បិតតែគេដឹងតែជើងរបស់គេគឺឈឺហើយតែដោយសារតែទឹកចិត្តគឺវិញណាំអេតមិនបោះបង់ចោលការប្រកួតទេយើងចាំមើលការប្រកួតជាបន្តទៀតមើលសុខហុចគេនឹងនឹងច្បាស់ថាភិចណាំអេតកំពុងតែបាត់បង់អ្វីហើយគាត់ឆ្វេងមកជើងមកលើសុខហុចបាទជើងឆ្វេងភិចណាំអេតបាននឹងកំពុងតែមានបញ្ហាហើយត្រូវទៀតប៉ុន្តែទឹកចិត្តជាកលាគួរចសើរទោះស្ដាំទៀតឆ្វេងស្ដាំពីរដៃឆ្វេងស្ដាំហើយក៏ដើរចូលភិចណាំអេតនេះជាកលាករដែលស៊ូខ្លាំងណាស់បាទទោះស្ដាំទៀតណាំអេតគេទោះស្ដាំសងត្រឡប់មកវិញអត់ដៃឆ្វេងស្ដាំមកលើសុខហុចសុខហុចបាទគាត់ឆ្វេងណាំអេតគេត្រង់បានទឹកស្ដាំត្រឡប់ទៅវិញចាប់ជើងដើរចេញមកគាត់ណាំដៃស្ដាំភិចណាំអេតសុខហុចគាត់ស្ដាំតែប្រយ័ត្នអាបុកណាំអេតគាត់ដួលដួលខ្លួនឯងបាទកុំឃើញតែភិចណាំអេតឈឺជើងអីប្រហែលចាប់ឥឡូវហ្នឹងបាទស៊ូមែនមែនសុំកសាភិចណាំអេតនេះមិនធម្មតាមើលសុខហុចគាត់លន្ទក់ហើយជើងមិនដែរភិចណាំអេតមិនបោះបង់ចោលការប្រកួតទេហើយថែមទាំងមានកម្លាំងចិត្តក្នុងការវាយបោកមួយទៀតអញ្ចឹងពីការគាត់មុនសុខហុចទៅលើភិចណាំអេតជើងឆ្វេងភិចណាំអេតនឹងស្ទើរតែរលួយទៅហើយប៉ុន្តែភិចណាំអេតគឺជាកីឡាករដែលពោពេញដោយឆន្ទៈគាត់ស្រាំចាប់ជើងបានសងស្រាំមកជើងគាត់ស្រាំចាប់ជើងបានសងអូ
បោះឈុំទឹកវិញបងទស្សនាឃើញតែអរគុណច្រើនណាស់បានថតរូបកំពុងតែប្រកួតពីស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ហើយបានផ្ញើចូលបានប្រអប់សារ Page Hero Real ទៀតបាទអញ្ចឹងសូមជួយចែករំលែក Page Share និងបាទ Like ហើយបានច្រើនដើម្បីយើងចូលរួមផ្តល់យោបល់និងលើកទឹកចិត្តដល់កីឡាករកម្ពុជានៅយើងបាទតន់ឆ្វេងមួយជើងទៅលើលឿនសុខរុញអរគុណដល់បងប្អូនប្រជាពលរដ្ឋខ្មែរទូទាំង25រាជធានីខេត្តក្រុងក៏ដូចជានៅតាមបណ្ដាប្រទេសផ្សេងៗដែលនៅនេះសមុទ្រហើយចូលចិត្តគាំទ្រអាស៊ីអាគ្នេយ៍កន្លងមករហូតដល់បច្ចុប្បន្នវ៉ាវអូហូហូយមិនធម្មតារេមួយក្បាច់នេះកាច់មកលុសូតតែទៀតបាទឡើងរង្គើទៅដល់តា2បាទឆ្វេងមួយជើងលើសុខហុចសុខហុចប្រាប់ថាត្រូវចំណែម៉ៃអាយដលហើយហើយភិញអាមេកថាណូណូចំខាងលើតើអត់បញ្ហាឥឡូវសម្រួលគ្នាបន្តការប្រកួតអែឆ្វេងមួយជើងលើសុខហុចតោះឆ្វេងមួយជើងលើភិចណាមអែតភិចណាមអែតដើរចូលសុខហុចធាក់ឆ្វេងកាត់វត់ឆ្វេងមួយជើងទៅលើណាមអែតណាមអែតដើរចូលតោះស្ដាំលើសុខហុចឆ្វេងស្ដាំពីរដៃលោមែនទែនបាញ់ទឹកខ្ចាយអូហូយនេះកណ្ដាប់ដៃសុខហុចភិចណាមអែតលើកឆ្វេងមួយជើងត្រឡប់មកវិញវិញស្រាំពីរដៃទៅហើយណៃមកគុំទៅជាគាត់ឆ្វេងមកជើងសងឆ្វេងសៃស្មងគាត់ស្រាំអូយគាត់ឆ្វេងត្រឡប់មកវិញវិញណាមែបាល់ចូលកែងស្រាំសុខហុចប៉ុតអាយ៉ាចង់នេះគឺហើយសុខហុចទៅទីណាវិញណាមែត្រូវមួយចុងកែងអាមាញ់មិននេះចង់រៀងស្រត់តែអត់អីបាទទឹកចិត្តជាកលាប៉ុនជាមិនធម្មតាមែនសុំសរសើរឲ្យស្មោះបាទវិញតាមឯនេះពិតជាកលាករដែលរឹងហើយនឹងល្អខ្លាំងណាស់បាទយើងឃើញថាត្រូវប្រមាណជើងសុខហុចតែទុតទៅលើជើងគាត់នេះបើសិនជាល្មមៗនឹងបាទប្រហែលជារត់ចោលសមរភូមិប្រកួតបាត់ទៅហើយអែឆ្វេងពីរជើងទៅលើភិចណាមអែកវិញតាមឯនៅតែចូលទុតឆ្វេងសុខហុចដកថយបន្តិចតាមចូលទុតឆ្វេងមួយជើងចូលក្រោមគ្លៀកទុតឆ្វេងសៃស្មងសុខហុចបាទសុខហុចនៅស្ទើរបន្តិចបាទបើយើងមើលទៅលើការប្រកួតអ្វីៗមានហើយបន្តែស្ទើរគឺស្ទើរឆន្ទៈបាទបានន័យថាអត់គាត់ចិត្តអត់តន់ដាច់បាទអីណែពេលខ្លះគឺសុខហុចចូលល្អហើយពេលខ្លះគឺសុខហុចនៅមិនតន់ជឿជាក់លើខ្លួនឯងបាទនៅដកច្រើនការវាយចាប់ជើងបានទុតស្រាំជើងចូលក្រោមគ្លៀកចាប់ជើងបានទុតស្រាំត្រឡប់មកវិញចាប់ជើងបានរបូតខែឆ្វេងវាយស្រាំពីរដៃទៅលើពេជ្រណាមឯងចង្គំស្រាំចាក់ចូលលើកចង្គំឆ្វេងផ្ទាល់ធ្វើឲ្យបង្ការរញ្ញាកដាលបាទគួរបំបែកបាទយើងត្រូវតែទទួលស្គាល់ការពិតបាទធ្វើជាមនុស្សកុំខ្លាចការពិតបាទរៀនទទួលយកនៅការរីកគុណដើម្បីស្ថាបនាមិនមែនរីកគុណដើម្បីជន់ពលិចក្រាច់ត្រួយណាការនិយាយរបស់ខ្ញុំពីមុនសុខជួនទុតឆ្វេងចូលក្រោមគ្លៀកមួយជើងទី5ជំនិចតាមពេលចាប់ជើងបាទកកសុខជួនភ័ក្ររបស់ជួមកតាមពេលទុតឆ្វេងមួយជើងចូលក្រោមគ្លៀកសុខជួនលើកក្រោមជើងណាំអេហើយបាច់ផ្ដួលទៅហើយរាំមែនតើបច្ចេកទេសគឺប្រហាក់ប្រហែលគ្នាឥឡូវនេះមកទស្សនាទឹកទី5ដែលជាទឹកប្រាច់ប្រត់កណ្ដាប់ដៃជើងកែងជង្គង់ចេញមកប្រមនេះកែងស្រាំមួយប៉ោះបែកទឹកខ្ចាយជង្គង់ស្រាំមុខចូលមួយទៀតភ្លុចណែណាជង្គង់ទៅទៀតហើយអេណែណែណែយ៉ាងនេះគូហូឡោណាសុខហុចធ្វើបានឡោមែនតើធាក់ឆ្វេងកែងមួយទៀតចូលឡោមែនតើវ៉ាវអ្វីដែលកសាតសាណាមែគឺរឹងមែនតើអាចទប់ទល់ទៅនឹងទម្ងន់កែងដ៏រឹងមាំរបស់មឿនសុខហុចបានប៉ុន្តែជាបន្តបដាទេបងប្អូនអូយសូមកម្លាំងចិត្តជួយដល់ពួកគាត់ទាំងអស់គ្នាបាទគាត់ពិតជាកីឡាករល្អទាំងពីរបាទរឹងមាំដូចគ្នាបច្ចេកទេសប្រហាក់ប្រហែលគ្នាវាយបែបនេះអ្នកនិយាយគាត់សប្បាយចិត្តក្នុងការនិយាយអ្នកមើលក៏គាត់សប្បាយចិត្តក្នុងការមើលដែរអេឆ្វេងស្រាំគាត់ស្រាំសងឆ្វេងថយផត់គាត់ស្រាំទៀតចាប់បានអោបកែងចង្គង់ភិចណាមអេកអញ្ញាក្រាលអន្តរាគមបំបែកនេះជាឱកាសចុងក្រោយសម្រាប់ការសន្សំពិន្ទុអូហូយដារិកស្នាមរៃបាច់នេះវិញណាមអេបជាយាមតាមបាត់ឆ្វេងម្នាក់មួយជើងចាប់ជើងសុខហុចបានធ្វើឲ្យមិនបាត់រុញចេញរុញចេញសុខហុចធាក់បោះជង្គង់មកសុខហុចទប់បានបាទចូលមួយជង្គង់អមាច់មិញនេះគូរៀងទ្រង់ព្រាន់បាដែរបងប្អូនមិនមែនស្រាលប្រមាណទេបាត់ឆ្វេងម្រៃបាត់ទៅលើសុខហុចបាត់ឆ្វេងម្នាក់មួយជើងចាប់ជើងឲ្យទប់ឆ្វេងលើសុខហុចមួយជើងទៀតសុខហុចបាត់ស្រាមចូលក្រោមវាកែងបាត់ទាត់ទៅជាមួយទឹកឆ្វេងមួយជើងសងត្រឡប់មកវិញវ៉ាវប្រហែលអត់បានទេប៉ុន្តែទៅសើសើភិញណាមអេមុខរឹងមែនតើហិនបាទគ្រាន់តែកែងសុខហុចយកកែងម
มันติดตัวใช่ป่ะแน่ดาริสรามอะไรไปตึกไซเวียดนามแอร์ปราเออเอริยาบัตเกธากายวิการตรับตะนังตำไรโยไหลตดช่วยสรามมาเชิงแถมสรามเด็ดนำแอร์กิตต์สรามมาเชิงตลอดมาเวงมัดช่วยสมุทรทอยพอดตดช่วยส่งช่วยมาเชิงจับเชิงตดช่วยโอ้โหเลือกจึงมาน้องคือประหารประหารคะแนนมวยปีมวยปีตะเวนจะมา1-2-1-2ไปสนามปีใดต้องสนามไทยมาเชิงที่แน่หล่อเมนเทนสกุลกะไลนี่เวียดนามแอฟดาริกสนามไรต้องสนามมาเชิงที่ตะลือเมื่อสกุลไปสนามปีใดจับเอาไปบอสจะคงตัวมันมวยจะคงนามแอฟล้างมาเหมือนเดิมสกุลบัดจะได้ตุ๊บจวบมาปีนไปเลี้ยก็ชิดอัลตาในซอลไทยมาเพย์วินิติเชียงที่เต๋ตัดเวย์มาเชิงโจกรองเคลียร์เวียดนามเอ็กเวย์สลัมปีได้ทีติดโจเอาตัวชวบเบอร์ไอ้มันกาเต้จุกคงเนี่ยมาจุกคงจุกคงสกุลอาญากระดาษใบเมาก็อ่าแต่หายบ่ากรอนแต่ปักใบเอ็นรุนโจนั่งจวงเมืองมาแต่หายบ่าเมืองសារកិច្ចជនជាទីក្រុមនិងជាទីមេត្រីឥឡូវនេះបាទប្រដាស់បន្ទូកពីសំណាក់ចក្រម5រូបបានមកដល់ដៃខ្ញុំបាទហើយបាទអញ្ចឹងលទ្ធផលចង់ដឹងពីបងប្អូនយើងតិចតើក្រហមឬខៀវបាទបាទមិនទាន់ដឹងថាក្រហមឬខៀវនៅឡើយទេលុត្រាតែខ្ញុំបាទប្រកាសជូនបាទអញ្ចឹងសូមប្រកាសជូននៅបាទលទ្ធផលបន្ទូកសម្រាប់កីឡាករបង្គោលក្រហមបាទចៅក្រុមទី1ផ្ដល់ជូន97បន្ទូកនិងបង្គោលខៀវ98បន្ទូកបាទចៅក្រុមទី2ផ្ដល់ជូនបង្គោលក្រហមបាទ97បន្ទូកនិងបង្គោលខៀវ98បន្ទូកចំណែកឯចៅក្រុមទី3បាទផ្ដល់ជូនបង្គោលក្រហម98បន្ទូកនិងបង្គោលខៀវ97បន្ទូកចៅក្រុមទី4ផ្ដល់ជូនបង្គោលក្រហម98បន្ទូកនិងបង្គោលខៀវ97បន្ទូកបាទចំណែកសល់ចៅក្រុមទី5មួយរូបទៀតព្រោះថា4រូបបានឲ្យក្រហម2រូបហើយនឹងខៀវឈ្នះ2រូបបាទអញ្ចឹងចៅក្រុមចុងក្រោយបាទចៅក្រុមទី5ផ្ដល់ជូនបាទបង្គោលក្រហម98បន្ទូកនិងបង្គោលខៀវ97បន្ទូកបាទអញ្ចឹងដល់ផលបង្គោលក្រហមឈ្នះដោយពិនទូ